ចាថ្ងៃនេះខ្ញុំនាំបងបងមកទស្សនាពីឈុតសម្អាតកាត់ជា filter ចាសម្រាប់ឈុតនេះដែរគឺស័ក្តិសមបំផុតសម្រាប់បងបងដែលគាត់ចង់ធ្វើអាងហែលទឹកមិនថាជាប្រភេទអាងទូចៗអាងអាជីវកម្មឬក៏អាងកស៊ូអាងធម្មតាទឹកត្រីទឹកសាបអីទេឈុតនេះគឺអាចប្រើបានតែម្ដងអញ្ចឹងហើយជួយឲ្យបងបងចំណាយដើមទុនតិចទៀតសម្រាប់ឈុតកាត់ជា filter នេះយើងមានពីរប្រភេទសម្រាប់បងបងប្រភេទ model នេះគឺយើងហៅថា CS series កាត់ជា filter ហើយនេះគឺ Galaxy កាត់ជា filter គ្រាន់តែជា model ខុសគ្នាទេបងបងតួនាទីរបស់វាគឺដូចគ្នាសម្រាប់បងបងយកទៅចម្រោះទឹកឲ្យមានភាពស្រស់ស្អាតសម្រាប់ឈុតនេះដែរគឺយើងអត់ចាំបាច់ប្រើដូចរបៀប set filter ដែលយើងដាក់ខ្សាច់ចូលនៅក្នុងធុងចម្រោះទៅចម្រោះបានទេប្រភេទនេះគឺយើងប្រើស្បៃនៅខាងក្នុងអញ្ចឹងពេលបងបងចម្រោះទៅទឹកគឺចូលតាមស្បៃហ្នឹងហើយជាប់នៅកតិកទីសម្រាប់អីចឹងណាចូលទៅក្នុងអាងវិញគឺវាចម្រោះស្អាតតែម្ដងហើយសម្រាប់បងបងដែលគាត់ត្រូវការប្រើឈុតនេះគឺត្រូវចាំបាច់ក្នុងការថែទាំអាងទឹកឲ្យមានភាពស្រស់ស្អាតបងបងត្រូវ clean សម្អាតមួយសប្តាហ៍យ៉ាងយូរត្រឹម2ទៅ3ដងអីចឹងណាវាសម្អាតឲ្យបានច្រើនហើយផ្លាស់ប្ដូរស្បៃនេះពេលប្រឡាក់អីចឹងណាយើងដូរស្បៃដូរអីចឹងទៅក៏វាជួយសម្រួលឲ្យអាងទឹករបស់បងមានភាពស្រស់ស្អាតឡើងវិញអត់ស្លែអត់មានកតិកទីអីចឹងដែរអញ្ចឹងបើសិនជាបងបងមានតម្រូវការចង់កម្ម៉ង់ទៅបងបងអាចទាក់ទងមកកាន់ page ឃ្លាំងអាងទឹក 6A បានមានពីរប្រភេទសម្រាប់បងបងជ្រើសរើសតួនាទីរបស់វាគឺដូចគ្នាទេអញ្ចឹងបងបងអាចកម្ម៉ង់ឲ្យរៀងធំជាង flow rate នៃទឹកអាងរបស់បងបងណាកាលណាពេលបងបងយកលេខរៀងទូចទៅអាងទឹករបស់បងរៀងធំច្រើនអញ្ចឹងវា run អត់បានល្អឯងអញ្ចឹងរើសធំដែរធំជាង flow rate អាងទឹករបស់បងជាក់ស្ដែងទៅវា run ទៅល្អហើយជួយកម្ចាត់នៅបាក់តេរីនៅក្នុងអាងជួយសម្អាតអាងកុំឲ្យមានកតិចមានកទីនៅក្នុងអាងទឹកដែលធ្វើឲ្យស្ទះនៅក្នុងស្បៃនេះដែរអញ្ចឹងរើស flow rate ដែលធំធំជាងអាងទឹករបស់បងជាក់ស្ដែងទៅប្រើទៅដំណើរការបានល្អអញ្ចឹងបើសិនជាបងបងមានតម្រូវការទាក់ទងទៅនឹងឈុតសម្អាតកាត់ filter នេះអាចទាក់ទងមកកាន់ page ឃ្លាំងអាងទឹក 6A បានគឺយើងមានក្រុមការងារក្នុងការប្រឹក្សាផ្ដល់យោបល់ជូនបងបងផងណាដែលបងបងមិនទាន់ច្បាស់ในការរៀបចំធ្វើអាងហែលទឹកអីគឺយើងមានក្រុមការងារក្នុងការប្រឹក្សាជូនតែម្ដងហើយសម្រាប់សម្ភារៈទាំងអស់នេះក៏យើងមានការបញ្ចុះតម្លៃច្រើនអញ្ចឹងបងបងអាចទាក់ទងមកកាន់ page បានវីដេអូនេះគឺមានតែប៉ុណ្ណឹងទេជួបគ្នានៅវីដេអូក្រោយអរគុណ bye bye.